ជាបន្តបន្តទៅទៀតនេះគឺជាកម្មវិធីផ្សាយប្រចាំថ្ងៃសៅរ៍13កើតខែពិសាខឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី24ខែមេសាឆ្នាំ2021ក្នុងឱកាសនៃពិធីរាប់បាត្របុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565នាពេលខាងមុខនេះសូមពុទ្ធបរិស័ទជន់រួមជាតិញាតិព្រះធរមេត្តាចូលរួមចូលកសាងមហាកុដិនិងសាលាបាលីដែលកំពុងដំណើរការសាងសង់និងបញ្ចប់នៅជាន់ទី3សប្តាហ៍ថ្ងៃនេះរីឯសម្ភារៈដែលត្រូវខ្វះខាតនោះរួមមានកំពូលត្រៃសូបានយកមកដាក់ជាសមាគមគ្នា100នាក់ក្នុងនោះម្នាក់ម្នាក់ត្រូវចូលបច្ច័យចំនួន150ដុល្លារហោជាងមហាកុដិនេះនៅសល់ទិសខាងត្បូងមួយហោជាងនេះមួយថ្លៃ1,500 ដុល្លារដោយឡែកការចូលកសាងព្រះពុទ្ធបដិមាព្រះអង្គទ្រង់សង់បណ្ដោយ18ម៉ែត្រសាងពីថ្មភក់ឯនេះវិញចូលជាសមាគមគ្នា200នាក់ក្នុងម្នាក់ម្នាក់ចូល600ដុល្លារនោះបច្ចុប្បន្ននៅខ្វះចំនួន28ឈ្មោះទៀតការចូលជាសមាគមគ្នា400នាក់ម្នាក់ម្នាក់ត្រូវចូលបច្ច័យ600,000រៀលឬស្មើនឹង150ដុល្លារនោះនៅខ្វះចំនួន300ឈ្មោះទៀតរាល់សំណងទាំងពីរខាងលើប្រសិនបើញាតិព្រះធរពុំមានលទ្ធភាពនិងធនធានទេនោះគណៈកម្មការសាងសង់នឹងបើកទូលាយប្រគេនជូនឲ្យពុទ្ធបរិស័ទអាចចូលរួមតាមសទ្ធាធនធានពុំមានកំណត់ឡើយទំនាក់ទំនងចូលបច្ច័យកសាងឬសាកសួរព័ត៌មានពិស្ដាមកខ្ញុំព្រះករុណាអាត្មាភាពតាមរយៈខ្សែទូរស័ព្ទលេខ012 660និង550ឬ015 660និង550ខ្ញុំព្រះករុណាអាត្មាភាពរីករាយរងចាំទទួលស្វាគមន៍មហាពុទ្ធបរិស័ទគ្រប់ពេលវេលាសូមអរព្រះគុណនឹងសូមអរគុណសំលេងព្រះត្រៃបិដកខ្មែរសំលេងព្រះត្រៃបិដកខ្មែរគឺជានីតិទី1នៃកម្មវិធីផ្សាយសំលេងព្រះពុទ្ធសាសនាផ្សាយចេញពីវត្តត្រពាំងឈូកសសរ108សង្កាត់សំរងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសំឡេងព្រះត្រៃបិដកខ្មែរសំឡេងព្រះត្រៃបិដកខ្មែរគឺជានីតិ1ក្នុងបណ្ដានីតិទាំង10នៃកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនាផ្សាយតាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ចាប់ផ្ដើមពីម៉ោង8ដល់ម៉ោង9យប់រៀងរាល់ថ្ងៃនិងវិទ្យុកល្យាណមិត្តក្រុងបាត់ដំបងចាប់ផ្ដើមពីម៉ោង4ដល់ម៉ោង5ទៀបភ្លឺជារៀងរាល់ថ្ងៃនៅប្រជុំ3នៃព្រះត្រៃរតគឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាស្មើដោយជីវិតសពសពការសូមក្រាបនមស្ការចំពោះសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះមហាថេរព្រះរាជាគណៈឋានានុក្រមព្រះមេគុណព្រះអនុគុណព្រះគ្រូចៅអធិការគ្រប់បណ្ដាពុទ្ធសាសនមណ្ឌលនានាក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់សូមចម្រើនពរចំពោះពុទ្ធបរិស័ទញាតិព្រះធរជាអ្នកស្ដាប់នៅទូទាំង25រាជធានីខេត្តក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីនឹករលឹកនិងជាទីរាប់អានដ៏ជ្រាលជ្រៅក្នុងកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនាជាបឋមនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពបាននាំមកនៅកំរងខ្សែសំឡេង DVD MP3 Stereo ព្រះត្រៃបិដកខ្មែរ Vol. ទី1ដែលបានថត
និងកាត់តដោយផ្ទាល់ដោយទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពព្រះឧត្តមកិច្ចនូវនីអន្តសៈបញ្ញាកំរងខ្សែសំឡេងព្រះត្រៃបិដកខ្មែរទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពបានអានថតទៅតាមច្បាប់ដើមទាំងស្រុងដោយគ្មានការបញ្ចេញបញ្ចូលបកស្រាយវែកញែកឲ្យឃ្លាតចាកពីតួអក្សរក្នុងព្រះត្រៃបិដកជាច្បាប់ដើមសូម្បីតែមួយតួអក្សរសោះឡើយអាស្រ័យហេតុនេះសូមអរតនីយើងនិមន្តនិងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដានសិក្សាព្រះសម្ដាប់និងស្ដាប់ជាមួយនឹងនីតិនេះដូចតទៅចសោតឧបមាដោយប្រតិប្រេងទំព័រ293ខ្សែរឿង261មនាលនាងទាំងឡាយប្រៀបដូចជាប្រតិពេញដោយប្រេងកំពុងឆេះប្រេងក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាប្រឆេះក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាអណ្ដាតភ្លើងក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាពន្លឺក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាខណ្ឌមនាលនាងទាំងឡាយជួនណានិយាយយ៉ាងនេះថាប្រតិពេញដោយប្រេងឯនោះកំពុងឆេះប្រេងក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាប្រឆេះក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាអណ្ដាតភ្លើងក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាតែពន្លឺណារបស់ប្រទីបនោះពន្លឺនោះទៀងទាត់ឋិតថេរមិនមានសេចក្តីប្រែប្រួលជាធម្មតាមនាលនាងទាំងឡាយជួននោះឈ្មោះថានិយាយត្រឹមត្រូវដែរឬខានបបិទ្ធលោកដ៏ចម្រើនការនិយាយនោះមិនត្រូវទេខានការនិយាយនោះមិនត្រូវព្រោះហេតុអ្វីខានបបិទ្ធលោកដ៏ចម្រើនព្រោះថាប្រទីបពេញដោយប្រេងឯនោះកំពុងឆេះប្រេងក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាប្រឆេះក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាអណ្ដាតភ្លើងក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាចាំបាច់និយាយទៅថ្មីតពន្លឺរបស់ប្រទីបនោះដែលជារបស់មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាខណ្ឌសតន្តបិដកមេជិមនិកាយឧបរិបណាសកៈនវមភៈបិដកលេខ28ទំព័រ294ខ្សែរឿង262មនាលនាងទាំងឡាយដំណើរនេះក៏ដូចនោះដែរជន់ណានិយាយយ៉ាងនេះទំព័រ294ថាអាយតនៈខាងក្នុងទាំង6នេះមិនទៀងអាត្មាអញអាស្រ័យអាយតនៈខាងក្នុងទាំង6ហើយទទួលដឹងវេទនាណាជាសុខឬជាទុក្ខក៏មិនមែនទុក្ខមិនមែនសុខវេទនានោះទៀងទាត់ថិតថេរមិនមានសេចក្តីប្រែប្រួលជាធម្មតាមនាលនាងទាំងឡាយជន់នោះឈ្មោះថានិយាយត្រូវដែរឬខានបបិទ្ធលោកដ៏ចម្រើនការនិយាយនោះមិនត្រូវទេខណ្ឌការនិយាយនោះមិនត្រូវព្រោះហេតុអ្វីខណ្ឌបបិទ្ធលោកដ៏ចម្រើនព្រោះថាវេទនាដែលកើតអំពីអាយតនៈខាងក្នុងនោះតែងកើតឡើងព្រោះអាស្រ័យបច្ច័យដែលកើតអំពីអាយតនៈខាងក្នុងនោះវេទនាដែលកើតអំពីអាយតនៈខាងក្នុងនោះរលត់ទៅព្រោះរលត់នៃបច្ច័យដែលកើតអំពីអាយតនៈខាងក្នុងនោះខណ្ឌមនាលនាងទាំងឡាយប្រពៃពេកហើយមនាលនាងទាំងឡាយសេចក្តីនោះអរិយសាវកក៏ឃើញពិតប្រាកដដោយប្រាជ្ញាដ៏ប្រពៃយ៉ាងនោះដែរខណ្ឌខ្សែរឿង263មនាលនាងទាំងឡាយប្រៀបដូចជាឈើធំមានក្លំកំពុងឈរនៅឫសក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាដើមក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាមែកនិងសន្លឹកក៏មិនទៀងសាលាយតនវៈខន្ធកោវាទសោតឧបមាដោយដើមឈើទំព័រ295មានសេចក្តីប្រែប្រួលជាធម្មតាស្រមោលក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាខន្ធមនាលនាងទាំងឡាយជន់ណានិយាយយ៉ាងនេះថាឈើធំឯនោះមានក្លំកំពុងឈរនៅឫសក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាដើមក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាមែកនិងសន្លឹកក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាតែស្រមោលណារបស់ឈើនោះស្រមោលនោះទៀងទាត់ឋិតថេរមិនមានសេចក្តីប្រែប្រួលជាធម្មតាឡើយមនាលនាងទាំងឡាយជន់នោះឈ្មោះថានិយាយត្រឹមត្រូវដែរឬខានបបិទ្ធលោកដ៏ចម្រើនការនិយាយនោះមិនត្រឹមត្រូវទេខានការនិយាយនោះមិនត្រឹមត្រូវព្រោះហេតុអ្វីខានបបិទ្ធលោកដ៏ចម្រើនព្រោះថាឈើធំឯនោះមានក្លំកំពុងឈរនៅឫសក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតា
ដើមក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាមែកនិងសន្លឹកក៏មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាចាំបាច់និយាយទៅថ្មីដល់ស្រមោលរបស់ឈើនោះដែលជារបស់មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាខានសតន្តបិដកមជ្ឈិមនិកាយឧបរិបណ្ណាសកៈនវមភិយបិដកលេខ28ទំព័រ296ខ្សែរឿងលេខ264មនាលនាងទាំងឡាយសេចក្តីនោះក៏ដូចនោះដែរជនណានិយាយយ៉ាងនេះថាអាយតនៈខាងក្រៅទាំង6នេះមិនទៀងអាត្មាអញអាស្រ័យអាយតនៈខាងក្រៅហើយទទួលដឹងវេទនាណាជាសុខឬជាទុក្ខឬក៏មិនមែនទុក្ខមិនមែនសុខអារម្មណ៍នោះទៀងទាត់ថិតថេរមិនមានសេចក្តីប្រែប្រួលជាធម្មតាឡើយមនាលនាងទាំងឡាយជន់នោះឈ្មោះថានិយាយត្រឹមត្រូវដែរឬខានបបិទ្ធលោកដ៏ចម្រើនការនិយាយនោះមិនត្រូវទេខានការនិយាយនោះមិនត្រូវព្រោះហេតុអ្វីខានបបិទ្ធលោកដ៏ចម្រើនព្រោះថាវេទនាកើតអំពីអាយតនៈខាងក្រៅនោះនោះតែងកើតឡើងព្រោះអាស្រ័យបច្ច័យដែលកើតអំពីអាយតនៈខាងក្រៅនោះនោះវេទនាដែលកើតអំពីអាយតនៈខាងក្រៅនោះនោះរលត់ទៅព្រោះរលត់នៃបច្ច័យដែលកើតអំពីអាយតនៈខាងក្រៅនោះនោះខានមនាលនាងទាំងឡាយប្រពៃពេកហើយមនាលនាងទាំងឡាយសេចក្តីនោះអរិយសាវកក៏ឃើញពិតប្រកបដោយប្រាជ្ញាដ៏ប្រពៃយ៉ាងនោះដែរខានសាលាយតនៈវណ្ណន្តកោវេទសោតឧបមាដោយបុរសអ្នកសម្លាប់គោទំព័រ297ខ្សែរឿង265មនាលនាងទាំងឡាយប្រៀបដូចជាបុរសអ្នកសម្លាប់គោឬកូនសិស្សអ្នកសម្លាប់គោដែលប្រសពសម្លាប់គោហើយពលះនៅបេគោដោយកំបិតសម្រាប់អាគោដល់ពុតមិនឲ្យខូចសាច់ខាងក្នុងមិនឲ្យខូចស្បែកខាងក្រៅបណ្ដាវត្ថុទាំងនោះវត្ថុណាណាគឺសាច់វាវខាងក្នុងក្តីសរសៃខាងក្នុងក្តីចំណងខាងក្នុងក៏អាពលះកាត់វត្ថុនោះនោះខានដោយកំបិតសម្រាប់អាគោដល់មុតលុះអាពលះកាត់រួចហើយក៏បកយកស្បែកខាងក្រៅមកគ្របមេគោនោះដោយស្បែកនោះវិញដដែលហើយនិយាយយ៉ាងនេះថាមេគោនេះនៅមានស្បែកដូចមុនដដែលមនាលនាងទាំងឡាយជន់នោះឈ្មោះថានិយាយត្រឹមត្រូវដែរឬខានបបិទ្ធលោកដ៏ចម្រើនការនិយាយនោះមិនត្រូវទេខានការនិយាយនោះមិនត្រូវព្រោះហេតុអ្វីខានបបិទ្ធលោកដ៏ចម្រើនព្រោះថាបុរសអ្នកសម្លាប់គោឬកូនសិស្សអ្នកសម្លាប់គោឯនោះដែលប្រសពបានសម្លាប់មេគោហើយពលះនៅមេគោដោយកំបិតសម្រាប់អាគោដ៏មុតមិនឲ្យខូចសាច់ខាងក្នុងមិនឲ្យខូចស្បែកខាងក្រៅបណ្ដាវត្ថុទាំងនោះវត្ថុណាណាគឺសាច់វាវខាងក្នុងក្តីសរសៃខាងក្នុងក្តីចំណងខាងក្នុងក្តីសតន្តបិដកមជ្ឈិមនិកាយឧបរិបណ្ណាសកៈនវមភិយទំព័រ298កអាពលះកាត់វត្ថុនោះនោះដោយកំបិតសម្រាប់អាគោដ៏មុតលុះអាប្រទេសកាត់រួចហើយក៏បកយកស្បែកខាងក្រៅមកគ្របមេគោនោះដោយស្បែកនោះដដែលអ្នកនោះនិយាយយ៉ាងនេះថាមេគោនេះនៅមានស្បែកដូចមុនដដែលក៏ពិតមែនហើយប៉ុន្តែមេគោនោះប្រះចាក់ស្បែកនោះទៅហើយខានខ្សែរឿង266មនាលនាងទាំងឡាយពីឧបមាដែលយើងធ្វើហើយនេះដើម្បីឲ្យពួកនាងដឹងច្បាស់នៅសេចក្តីអធិប្បាយខណ្ឌឯសេចក្តីអធិប្បាយក្នុងអយតនៈនោះដូចតទៅនេះខណ្ឌមនាលនាងទាំងឡាយពាក្យថាសាច់ខាងក្នុងដូច្នេះនោះជាឈ្មោះនៃអយតនៈខាងក្នុង6ខណ្ឌមនាលនាងទាំងឡាយពាក្យថាស្បែកខាងក្រៅដូច្នេះនោះជាឈ្មោះនៃអយតនៈខាងក្រៅ6ខណ្ឌមនាលនាងទាំងឡាយពាក្យថាសាច់វាវខាងក្នុងក្តីសរសៃខាងក្នុងក្តីចំណងខាងក្នុងក្តីដូច្នេះនោះជាឈ្មោះនៃនុនទិរិកៈខាន់មនាលនាងទាំងឡាយពាក្យថាកំបិតសម្រាប់អាគោដ៏មុតដូច្នេះនោះជាឈ្មោះនៃប្រាជ្ញាដ៏ប្រសើរខាន់ប្រាជ្ញាដ៏ប្រសើរនេះតែងអាប្រទះកាត់នៅកិលេសខាងក្នុងសង្យោជនៈខាងក្នុងនិងចំណងខាងក្នុងខាន់សាលាយតនៈវគ្គនន្តកោវេទសោតពុជាង្គៈ7ទំព័រ299ខ្សែរឿង167មនាលនាងទាំងឡាយពុជាង្គៈទាំង7នេះភិក្ខុណាចម្រើនហើយធ្វើឲ្យរឿយរឿយហើយភិក្ខុនោះរមែងអស់អាសវៈទាំងឡាយហើយត្រាស់ដឹងត
ធ្វើឲ្យជាច្បាស់បានដោយខ្លួនឯងក្នុងបច្ចុប្បន្ននៅចេតោវិមុតបញ្ញាវិមុតដែលមិនមានអាសវៈសម្រាប់សម្រាននៅដោយអិរិយាបថទាំង4ខណ្ឌពលឆាងកៈទាំង7ដូចម្ដេចខ្លះខណ្ឌមនាលនាងទាំងឡាយភិក្ខុក្នុងសាសនានេះចម្រើននៅសតិសម្ពុជឆាងកៈដែលអាស្រ័យនៅសេចក្តីស្ងប់ស្ងាត់អាស្រ័យនៅសេចក្តីប្រះចាក់ដំរេកអាស្រ័យនៅសេចក្តីរលត់ឈមមុខទៅកាន់សេចក្តីលះបង់ចម្រើននៅធម្មវិជ្ជៈសម្ពុជឆាងកៈនៃពុស្ដាដូចមុនចម្រើននៅបិតិសម្ពុជឆាងកៈចម្រើននៅវិរិយៈសម្ពុជឆាងកៈចម្រើននៅបិតិសម្ពុជឆាងកៈចម្រើននៅបសតិសម្ពុជឆាងកៈចម្រើននៅសមាធិសម្ពុជឆាងកៈនៃដូចគ្នាចម្រើននៅឧបេខាសម្ពុជឆាងកៈដែលអាស្រ័យនៅសេចក្តីស្ងប់ស្ងាត់អាស្រ័យនៅសេចក្តីប្រាសចាក់ដំរេកអាស្រ័យនៅសេចក្តីរលត់ឈមមុខទៅកាន់សេចក្តីលះបង់ខណ្ឌមនាលនាងទាំងឡាយពុជឆាងកៈទាំង7នេះឯងតែភិក្ខុណាបានចម្រើនបានធ្វើឲ្យរឿយរឿយហើយភិក្ខុនោះទៅមេឃអស់ទៅអាសវៈទាំងឡាយហើយត្រាស់ដឹងធ្វើឲ្យជាក់ច្បាស់បានដល់ដល់ខ្លួនឯងក្នុងបច្ចុប្បន្ននៅចេតោវិមុតតបញ្ញាវិមុតតមិនមានអាសវៈសម្រេចសម្រាននៅដោយអិរិយាបថទាំង4ខណ្ឌសតនបិដកមជ្ឈិមនិកាយឧបរិបណ្ណសកនវមភិកបិដកលេខ28ទំព័រ300គត់ខ្សែរឿង268លំដាប់នោះឯងនោះព្រះនន្ទកៈមានអាយុបានទូមានភិក្ខុនៃទាំងនោះដោយអាវាតនេះហើយទើបបញ្ជូនទៅថាមនាលនាងទាំងឡាយពេលល្មមហើយចូលនាំគ្នាទៅចុះខណ្ឌគ្រានោះឯងពួកភិក្ខុនៃនោះត្រេកអរអនុមោទនានៅភាសិតរបស់នន្ទកៈមានអាយុហើយក៏ក្រោកអំពីអាសនៈថ្វាយបង្គំព្រះនន្ទកៈមានអាយុធ្វើប្រតិសិនហើយទើបចូលទៅគាល់ព្រះមានព្រះភិក្ខុនោះចូលទៅដល់ថ្វាយបង្គំព្រះមានព្រះភិក្ខុហើយឋិតនៅក្នុងទីសំគួរខណ្ឌនោះពួកភិក្ខុនៃនោះឋិតនៅក្នុងទីសំគួរហើយទើបព្រះមានព្រះភិក្ខុត្រាស់យ៉ាងនេះថាមនាលនាងទាំងឡាយពេលល្មមហើយចូលទៅចុះខណ្ឌលំដាប់នោះពួកភិក្ខុនៃនោះថ្វាយបង្គំព្រះមានព្រះភិក្ខុធ្វើប្រតិសិនហើយទើបចេញទៅខណ្ឌខ្សែរឿង269កាលដែលភិក្ខុនៃនោះចេញទៅមិនយូរប៉ុន្មានទើបព្រះមានព្រះភិក្ខុត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយក្នុងថ្ងៃឧបោសថទី15ជន់ជាច្រើនតែងមិនមានសេចក្តីសង្ស័យងឿងឆ្ងល់ឬងឿងឆ្ងល់ថាព្រះច័ន្ទខ្វះឬព្រះច័ន្ទពេញដូច្នេះឡើយគឺចូលចិត្តថាព្រះច័ន្ទពេញដោយពិតសេចក្តីនេះមានឧបមាយ៉ាងណាមិញសូមអានប្រគេននឹងជូននៅមេតិការរឿងជាបន្តទៀតសូមប្រគេនជូននៅមេតិការភាសាបាលីមុនពីទំព័រ303ដល់ទំព័រ304បញ្ចមាំងចូលៈរិហុលោវេតសតាំងសាលាយតនៈវគ្គសៈចូលៈរិហុលោវេតសតេចក្ខាយតនាំងទំព័រ305ដល់ទំព័រ306ចក្ខុសម្ភាសោពីទំព័រ307ដល់ទំព័រ308មនោវិញ្ញាណាំងពីទំព័រ309ដល់ទំព័រ312សាលាយតនៈវគ្គសៈចូលៈរិហុលោវេតសតេអាយតនាទិនបិន្ទនាំងពីទំព័រ313ដល់314ឆាត់ថាំងឆឆកសតាំងសាលាយតនៈវគ្គសៈឆឆកសតេឆវិញ្ញាណកាយាពីទំព័រ315ដល់316ឆវេទនាកាយាពីទំព័រ317ដល់322អនត្តតាពីទំព័រ323ដល់324សកាយសមុទយគាមិនីពីទំព័រ325ដល់326សកាយនិរោធគាមិនីពីទំព័រ327ដល់328អដ្ឋានភិវោពីទំព័រ329ដល់ទំព័រ332ភិសិតាភិណន្តនាងពីទំព័រ335ដល់338សត្តមាំងសាលាយតនៈវិភាំងកសតាំងសាលាយតនៈវគ្គសៈសាលាយតនៈវិភាំងកសតេតណ្ហាបវត្តនាងពីទំព័រ339ដល់340គុតតណ្ហាបហានាងពីទំព័រ341ដល់342ភាវនីបារិពរេពីទំព័រ343ដល់348បរិជាអ្នកទានិពីទំព័រ349
ដល់350គុតអដ្ឋមាំងអ្នកករវន្តិយសុតាំងសាលាយតនវគ្គសៈអ្នកករវន្តិយសុតេអសកាតពភាវោពីទំព័រ351ដល់352សកាតពភាវោពីទំព័រ353ក្នុងមួយទំព័រនេះអាការណ្ណវយបបញ្ហាពីទំព័រ354ដល់356សរណគមនាំងពីទំព័រ357ដល់360គុតអ្នកវមាំងបណ្ឌបាតបរិសុទ្ធិសុតាំងសាលាយតនវគ្គសៈបណ្ឌបាតបរិសុទ្ធិសតេសញ្ញតាវិហារោពីទំព័រ361ដល់362នៃវរណបញ្ហាពីទំព័រ363ដល់364អន្តរិយបញ្ហាពីទំព័រ365ដល់366ពោឆាងកៈបញ្ហាពីទំព័រ367ដល់370គុតវិជាវិមុតតបញ្ហាពីទំព័រ371ដល់372តៈសមាំងអន្តរិយភាវនាសតាំងសាលាចតនវគ្គសៈអន្តរិយភាវនាសតេអានន្តសៈនិមន្តនាំងពីទំព័រ373ដល់380គុតអន្តរិយភាវនាពីទំព័រ381ដល់384សិក្ខបដិបទោពីទំព័រ385ដល់ចប់ឧទាននាងនេះគឺជាភាសាបាលីឥឡូវនេះសូមជូនមេតិការខាងផ្នែកភាសាខេមរៈវិញម្ដងពីទំព័រ303ដល់ទំព័រ304ចូលរាហុលោវេទសូត្រទី5សាលាយតនវគ្គចូលរាហុលោវេទសូត្រចក្ខវាយតនៈពីទំព័រ305ដល់306ចក្ខុសម្ផស្សពីទំព័រ307ដល់308មនោវិញ្ញាណពីទំព័រ309ដល់312សាលាយតនវគ្គចូលរាហុលោវេទសូត្រសេចក្តីនៅណាយក្នុងអាយតនៈជាដើមពីទំព័រ313ដល់314ឆចកៈសូត្រទី6សាលាយតនវគ្គឆចកៈសូត្រវិញ្ញាណកាយ6ពីទំព័រ315ដល់316វេទនាកាយ6ពីទំព័រ317ដល់322ភាពនៃអនត្តាពីទំព័រ323ដល់324ដំណើរកើតឡើងនៃសកាយៈពីទំព័រ325ដល់326ដំណើរទៅលត់ទៅនៃសកាយៈពីទំព័រ327ដល់328ភាពនៃពាក្យមិនសមហេតុពីទំព័រ329ដល់332ភាពនៃពាក្យសមហេតុពីទំព័រ333ដល់334សេចក្តីមន្ត្រីអចំពោះភាសិតពីទំព័រ335ដល់338សាលាយតនវិភាំងកសោតទី7សាលាយតនវគ្គសាលាយតនវិភាំងកសោតការចម្រើនឡើងនៃតណ្ហាពីទំព័រ339ដល់340គុតពីពុទ្ធសាសនមណ្ឌលវត្តត្រពាំងធូបសសរ108សូមជូននេតិធម្មសារកច្ឆានេតិធម្មសារកច្ឆានេះជានេតិ1ក្នុងបណ្ដានេតិទាំង10នៃកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាផ្សាយចេញពីវត្តត្រពាំងធូបសសរ108សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកណាសូមថ្វាយបង្គំនិងសូមចម្រើនពរពុទ្ធបរិស័ទទាំងអស់សូមស្វាគមន៍មកកណ្ដទីធម្មសាកច្ឆាដែលផ្សាយចេញពីបន្ទប់ផ្សាយសំឡេងព្រះពុទ្ធសាសនាកណាខ្ញុំមកកណាទាំងពីររូបបានចូលខ្លួនមកបំរើនៅសោតន្ត្រយារម្មនៃពុទ្ធបរិស័ទទាំងឡាយក្នុងបន្ទប់ផ្សាយសំឡេងនេះផ្ទាល់កណាជាបឋមទូលព្រះបង្គំខ្ញុំប្រករណាសូមក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធព្រះធម៌និងព្រះអរិយសង្ឃຕົកស្មាដោយជីវិតសពសពកាលនិងសូមនមស្ការក្រាបថ្វាយបង្គំព្រះមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសង្ឃនាយករងសម្ដេចព្រះមហាថែព្រះថេរានុថេរៈ
រាជាគណៈព្រះមេគុណព្រះអនុគុណព្រះគ្រូចៅអធិការគ្រប់ឋានានុក្រមតាមបណ្ដាវត្តអារាមសាសនមណ្ឌលទូទាំងប្រជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ហើយនឹងសូមចម្រើនពរផងដែរជាពិសេសសម្តេចទ្រង់ឯកឧត្តមអ្នកអុកញ៉ាលោកអុកញ៉ាលោកជំទាវលោកស្រីនិងញាតិពុទ្ធបរិស័ទទាំង25រាជធានីខេត្តជាទីរាប់អាននិងជាទីនឹករលឹកយ៉ាងជ្រាលជ្រៅអំពីខ្ញុំបកណាគណៈផ្ដាមនីតិធម្មសាកច្ឆាយើងនៅក្នុងថ្ងៃនេះខ្ញុំបកណាបានរតនាសាមណេរមួយព្រះអង្គគឺសាមណេរតាណតិណោវីរាឌីដើម្បីឲ្យព្រះអង្គលោកជួយបកស្រាយរាល់បញ្ហាដែលបានចោទសួរណាតកតងទៅនឹងព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធដើម្បីពន្យល់ដល់ញាតិញោមជាពុទ្ធបរិស័ទឲ្យគាត់បានដឹងបានយល់ខ្លះៗតកតងទៅនឹងធម៌នេះផងដែរគណៈអញ្ចឹងផ្ដើមនីតិជាបឋមខ្ញុំមកណាក៏សូមណាសួរនៅសំណួរសាមណេររ៉ាឌីបកស្រាយចែកជូនញាតិញោមជាពុទ្ធបរិស័ទគណៈសំណួរជាដំបូងនោះគឺសួរថាត្រៃកោតធរណាត្រៃកោតធរហ្នឹងគឺប្រែដូចម្ដេចហើយបើប្រែហើយតើមានប៉ុន្មានយ៉ាងគឺអ្វីខ្លះអញ្ចឹងសូមឲ្យសាមណេររ៉ាឌីជួយបកស្រាយក៏ជួយបញ្យលដល់ខ្ញុំបកណាព្រមទាំងញាតិញោមជាពុទ្ធបរិស័ទដើម្បីឲ្យគាត់បានយល់បានដឹងផងកណាសមរិទ្ធនិមន្តជាបឋមខ្ញុំព្រះករុណាសូមក្រាបសំពះនមស្ការចំពោះព្រះតនត្រៃទាំង3ដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាក្រៃលែងមកពុទ្ធក្នុងលោកមានលើដែលអង្គខ្ញុំព្រះករុណាធម៌ភាពសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូដែលមានវត្តមាននៅក្នុងទីនេះដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាអំពីខ្ញុំព្រះករុណាក៏សូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលបានសន្តាប់នៅកម្មវិធីធម្មសាកិច្ឆានៅនាវេលាឱកាសនេះផងដែរអញ្ចឹងសំណួរដែលព្រះអង្គគ្រូបានចោទសួរមកខ្ញុំព្រះករុណាថាតើតើត្រៃកោធរហ្នឹងមានន័យដូចម្ដេចហើយមានប៉ុន្មានយ៉ាងគណៈត្រៃកោធរនេះគឺមានន័យថាជាធរដ៏ឧត្តមជាធរដ៏ប្រសើរជាធរដ៏កំពូលនៅក្នុងលោកហើយត្រៃកោធរហ្នឹងឯងមាន3យ៉ាងទី1នោះគឺសច្ចៈទី2ខន្តីទី3កតញ្ញូតាទី1សច្ចៈសច្ចៈសច្ចៈហ្នឹងបានន័យសក្តិដូចម្ដេចពាក្យតសច្ចៈហ្នឹងបានសក្តិថាសក្តិពិតគឺមិននិយាយបំភ្លឺឲ្យលើសពីសភាវៈពិតបើឃើញថាឃើញនិងបើខុសថាខុសបើត្រូវថាត្រូវហ្នឹងឯងហៅថាសច្ចៈគណាអ្វីដែលពិតអ្វីដែលមែនហ្នឹងឯងគេហៅថាសច្ចៈពាក្យតសច្ចៈនេះមានន័យចែកចិញ្ចើមយ៉ាងគណាក្នុងទីនេះនឹងលើកយកតែ6យ៉ាងនៃ6យ៉ាងយកមកអធិប្បាយដូចតទៅគណាទី1នោះគឺហៅថាវាចាសច្ចៈពិតខាងផ្លូវវិចារគណាទី2គឺសមតិសច្ចៈពិតខាងការសន្មត់ទី3ភាវៈសច្ចៈពិតខាងសភាវៈទី4បរមត្ថសច្ចៈពិតខាងផ្លូវបរមត្ថទី5អរិយសច្ចៈពិតរបស់អរិយបុគ្គលទី6និព្វានសច្ចៈពិតខាងផ្លូវព្រះនិព្វានត្រង់ន័យទី1សច្ចៈទី1វាចាសច្ចៈវាចាសច្ចៈពិតខាងផ្លូវវិចារគឺមិននិយាយឲ្យលឹះលោះហួសហេតុអ្វីដែលបានកើតឡើងបើហេតុនោះមានយើងនិយាយថាមានយើងឃើញយើងថាឃើញបើល្អយើងថាល្អបើអាក្រក់យើងថាអាក្រក់បើខុសយើងថាខុសបើត្រូវយើងថាត្រូវកុំនិយាយកុហកកុំនិយាយភូតភរកុំនិយាយបំភ្លើសទាំងឡាយទាំងពួងជាដើមនឹងឯងហៅថាវាចាសច្ចៈណាឧទាហរណ៍ថាយើងទៅកន្លែងណាមួយកណាហើយពាក្យសច្ចៈហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាធម៌មួយដ៏ប្រសើរក្រៃលែងដែលជន់ទាំងឡាយទាំងពួងណាតែងតែស្រឡាញ់ចូលចិត្តកាលណាបើសិនបើយើងមានវាចាសច្ចៈនិយាយអ្វីដែលពិតនិយាយអ្វីដែលត្រង់មនុស្សម្នាជាច្រើន
miên ca tục chất mà lời dương. Đã xa ấy, đã xa ta dương nâng ạ, chia mà nốt mà nẹ đá. Miên ở vi cha sạch chạy, mình chạy phút của họ, mình chạy bọc pra, mình chạy để dây bằng lên. Còn này, nâng ấy. Hãy pra sama samputha, vi cha sạch chạy ní cứ mình chạy sạch đi. Vi cha sạch chạy ní cứ mình chạy sạch đi. Chẳng tìm mùi nước vi cha sạch chạy ní, cứ chỉ thua mùi đó bà bây, pra hạ ra dù bọc côn. Nè, đa đã xa nơi, bạn để bạn nơi pra mạch chạy ra dạ thô. Tương lai tăng buông ní, mình ai khoa bàn lại nơi vi cha sạch chạy bà này. Tì bí, xa mà tệ sạch chạy bất kháng ca sân ở mắt. Biết tha sân ở mắt cứ, bạn đó ca bà đạch nha, ca sân ở da, ca ở nó mắt chạy đàm. Nè, ca bà đạch nha dường mệnh, ô tiêu hót hà. Dương bà đạch nha tha dương đừng thua rương ấy mùi. Dương bà đạch nha, chân bị chất phân dương hay, dương thua vị ở bàn. Thua viết ở đôi ở vây đại dương mang bạch nhá. Nắng hay đại hai tháng sạm mặt tị sạch chạy. Chỉ sạch chạy thua mùi. Để ca xong này dài. Dương xong này dài cho mùi nợ đợt tây. Xong này dài cho mùi nợ nam mà nẹ. Hai dương cổ rút dương thua tám. Ở vây đá dương mang xong này dài nụ. Nắng hay hai tháng sạm mặt tị sạch chạy lại. Chú nó không sạm mặt tị sạch chạy lại. Dương ạ nụ mắt dương bạch nhát. Chắc bắp ở vây mùi hơi. Chanh mà hơi. Dương trời tái ạ nụ quát. Từ ta mà quay đại dương bán bánh nhất, từ ta mà quay đại dương bán đá, từ ta mà quay đại dương bán cầm nọt luôn. Còn bọn ta không tin ý, át thả cả tháng luôn cầm nọt dục, thả dương khi mà nút sát vào rõ sạch trây chữa đám. Ca cầm nọt dạng ní, chỉ ca bất mùi. Ca cầm nọt dạng ní, chỉ ca bất mùi. Nếu được nông át thả cả tháng luôn cầm nọt dạng. Mách bán luôn cầm nọt thả dương khi mà nút sát vào rõ sạch trây. Bởi dương kết mơ tới mà nút sát tầng ốc đại ca mọi nông lục ní. Lục chặt tục thả chỉ sát. Hai ta sát lục cho hai ta với bạn chỉ kể chặt thả ô sát ní kể hai ta chung một ní mà nô ní kể đại chung một ní à mấy bạn kể hai thằng mà nô say à mấy bạn kể hai thằng mà nô pro à mấy bạn kể hai thằng cô à mấy bạn kể hai thằng gặp bấy à mấy kể hai thằng đầm rấy nè tiếng ơn ní cứ chỉ càng sơn làm mật ca sơn làm mật tập vào bên nào thứ bảy phi vệ sát chạ bất khang sự phi vệ ban đo sắt là sân khá đại tay tay biển đi prapru tới tam tham mà đa là bậc luôn sắt là sân khá tiền toát sự thật thế mình biển đi mình pru prap được chưa này vinh bổng bạn pru sắt là sân khá ní chỉ phụ crom là bậc vị chi tiền tay biển đi prapru đại bất bậc cận phi vệ sát chạ sầm đại yộc sân khá sầm đại yộc sắt sân khá ban đây thả mình lúc đại ca một sát lúc từng ốc đại cát mốc được nông lúc của sân ở vị dương này được nông ca mà phúc dương này tay miên ca prai pru tay miên ca bị đi tới chỉ thò mà đà chỉ thò mũi để hai ta sát chạy thổ prai pru mình tin tốt chỉ tục chỉ đàm prai pru chẳng mạch prai pru tăng bị cát mọc rồi hốt đó chạy hết sạp tự quỳnh cát mọc mình vì vọt tư tam bê bởi lia chạy tư bình tích mà đong bình tích mà đong. Nà, vì vọt từ tam pi về lia đai tầm pia si nó ở dụ chữ vật rồi mong sọc sạt lục ní nâng anh hai thá sạch chạy thổ này mình tiên nhàng mạch ở dụ chữ vật song kha rồi bọc sọc sạt từng lai mình nâng thả tự ơ nơi pi na nơi về lia na nơi mong nà đại tiên nó cứ tiên tai về ni nâng sầm đai dốc ca sạp nâng anh đại hai thá phi vẹ sạch chạy đà tị buôn bà ra mắt ta sạch chạy, bất khang phơi bà ra mắt, bà ra mắt. Bạn đòi chất chết ta sắc rụp nạp biển. Bà ra mắt ta thua tàng ní miên bất bà cật. Tiên tuột mình chạy cho lúc cho lòng phát bà đồ khí nha. Nè chất chết ta sắc chế rụp, rụp chế nạp biển lại. Bạn này thay vì ớt cho lúc cho lòng ớt cho bục cho bò khí nha tì. Cứ nơi tiên bất bà cật đã đai đôi sập khi vẹn đám. Nè bà chất nơi ta chỉ chất chết ta sắc. Nơi chỉ chia tờ sắc, rút nơi chỉ rút nạp biến, nơi chỉ nạp biến. Xong bây Prasama Samput có bảo ông Trung, xong đây là thả chất chết tờ sắc rút nạp biến này. Đội này thua chết tờ sắc, chất chết tờ sắc rút nạp biến này, chỉ thua mình là yên. Giang này chỉ đàm, hai tháng, bà ra mặt đã sát chạy, bất kháng bà ra mặt. Đó tí Pram, ả rây giả sát chạy, bất ra bỏ ả rây giả bọc cùl. Bạn đó là ả rây giả sát chạy thua, tại bà ả rây giả bọc cùl tặng lai miên. Phật chế đạo, dù khơi cho bác loa đào nhiên là bác xá. Ở đây là sao chạy thò nông miên buôn giang cử. Thì mùi nó cứ tục tì bí, xa mụ tì dạ. Tục cả sao chạy, xa mụ tì dạ sao chạy. Mẹ cả sao chạy, nông nề rốt là sao chạy. Tục cả sao chạy, xa mụ đai dốc,
ទុក្ខសច្ចៈនេះមានច្រើនយ៉ាងបើយើងនិយាយដល់ពុស្ដាមមានរហូតដល់ទៅ12ឯណោះក៏ប៉ុន្តែបើយើងនិយាយដល់សង្ខេបមានត្រឹមតែ4ទី1ហ្នឹងគឺជាតិតុបទី2ជារិយតុបទី3ភិយតិតុបទី4មរណៈតុបទាំង4ហ្នឹង ហៅថាអរិយសច្ចៈមិនបានហៅថាអរិយសច្ចៈដោយសារតែមនុស្សដែលកើតមកនៅក្នុងលោកនេះអត់មាននរណាម្នាក់ដែលថាមិនមានទុកទាំង4កងនេះទេតឹងរិះសម្ញធម្មតាទាំងអ្នកដែលមានយុះមានស័កទាំងស្ដាច់សិតតែមានទុកទាំង4នេះជាប់នៅក្នុងខ្លួនចេញតាំងពីកើតមករហូតដល់ស្លាប់ទៅវិញទី2សមុទយសច្ចៈកំណត់ទុករឺហេតុដែលនាំឲ្យកើតទុកហេតុដែលនាំឲ្យកើតទុកនឹងបានដល់អីបានដល់អវិជ្ជានឹងតណ្ហា អវិជ្ជានេះជាធម៌មួយដែលនាំឲ្យសត្វនឹងឯងមានការកើតមានជាតិមានកំណើតប៉ះសិនបើមានការកើតសក្តីទុកណាស់នឹងកើតឡើងដែលសារមានអវិជ្ជាជាដើមចោមប៉ះសិនបើមនុស្សយើងមិនកើតទេមិនមានកើតជាតិមិនមានកំណើតទេសក្តីទុកនឹងក៏អត់មានដែរក៏ប៉ុន្តែប៉ះសិនបើមនុស្សយើងនៅមានជាតិមានកំណើតមិនទាន់រលាស់រួចចាអំពីភពទាំង3មានការមកភពរូបភព ជាដើមទេមិនតวนបានរលាស់ចាអំពីសេចក្តីទុកនឹងបានឡើយអវិជ្ជានេះអាមិនបានលោកថាជាធម៌នាំឲ្យការទុកព្រោះជាហេតុជាបច្ច័យដែលនាំឲ្យមានការតាក់តែងឲ្យមានការប្រជុំឡើងនៅសង្ខារទី2គឺតណ្ហាការចង់បានការត្រេកត្រអាលមានការចង់បានមិនចេះចប់មិនចេះហើយនឹងហៅថា តណ្ហាការស្រេកឃ្លានកចំណងសត្តាជាមូលហេតុដែរដែលនាំឲ្យការទុកទី3និរោធៈនិរោធសច្ចៈសេចក្តីរលត់ទុកឬធัวសម្រាប់រលត់ទុករំលត់ទុកបានដល់ធัวអ្វីដែរជាធัวសម្រាប់រំលត់ទុកនៅក្នុងទីនេះអត់មានធัวអ្វីក្រៅអំពីព្រះនិព្វាននៅក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គខំ បំពេញនៅបារមីធម៌ប្រមាណ4អសង្ខ័យកំរៃម្សាញ់កាប់រហូតដល់ជាតិចុងក្រោយធ្វើទុក្ករកិរិយាអស់ប្រមាណ6ប្រះវស្សាសក្តីលំបាកទាំងអបាមានដែលព្រះអង្គបានលះបង់រោគបានរោគឃើញនៅសច្ចធម៌ទាំង4រោគឃើញនៅផ្លូវសម្រាប់រំលត់ទុក្ខដែលហៅថាព្រះនិព្វានជាធម៌មួយដល់ប្រសាត្រៃលែងជាធម៌មួយដែលនាំសត្វអរុចាការកើតអរលោះរុចា នៅទុកទាំង4មានជាតិជារៀបជាទីមរណៈជាដើមជាធัวសម្រាប់កាត់ផ្ដាច់សត្វលោកនោះអរុចៈពីវត្តសង្សារការវិលទៅវិលមកនៅការកើតមានជាតិមានកំណត់ជាដើមនឹងទី4មគ្គសច្ចៈផ្លូវឬឧបាយនៃសេចក្តីរលត់ទុកដើម្បីបានព្រះនិព្វានដើម្បីបានព្រះនិព្វានដែលជាធัวសម្រាប់កាត់ផ្ដាច់នៅវត្តសង្សារសម្រាប់កាត់ផ្ដាច់នៅការកើត ការចាស់ការឈឺការស្លាប់នឹងគឺមាន8ហៅថាអត្ថង្គិកមៈទាំង8ផ្លូវទាំង8មានសមាទិដ្ឋិសមាវាចាសមាសង្កបោជាដើមការគិតត្រូវការចិញ្ចឹមជីវិតត្រូវផ្លូវទាំង8ហ្នឹងដែរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាជាផ្លូវមួយសម្រាប់បដិបត្តិឲ្យសត្វលោកបដិបត្តិឲ្យសត្វលោកប្រព្រឹត្តដើម្បីបានដល់ព្រះនិព្វាន អញ្ចឹងអរិយសច្ចធម៌នេះគឺជាសច្ចៈមួយសម្រាប់អរិយបុគ្គលសម្រាប់សត្វលោកសម្រាប់ព្រះសម្មាសម្ពុទ្ធជាដើមដែលបដិបត្តិដែលគោរពទៅហើយបានផលជាលំដាប់បានផលជាលំដាប់រហូតដល់ចុងក្រោយបានសម្រេចនូវព្រះនិព្វាននឹងឯងហៅថាអរិយសច្ចធម៌ទី6 នៅពីនសច្ចៈពិតខាងព្រះនិព្វានពាក្យថានៅពីនប្រែថាព្រះធម៌សម្រាប់រំលត់នូវកិលេស រំលត់នៅបញ្ចខន្ធគឺលោកកុត្រៈធម៌ទី9ដែលកើតអំពីលោកកុត្រៈធម៌ទី8ខាងដើមមាន4មានផល4បានជាហៅថានិព្វានសច្ចៈព្រោះនិព្វានទៀងទាត់ប្រកាសគ្រប់យ៉ាងគឺមិនចេះត្រឡប់វល់ការចាស់ឈឺស្លាប់និងមិនស្ដាប់បង្គាប់តណ្ហាមិនចោះ นํามันลุទៅក្នុងអំណាចរបស់អវិជ្ជាមានតែសក្តីសុខម្យ៉ាងហៅថាអេកន្តៈបរមសុខសុខដល់ក្រៃលែងឥតមានគូប្រដូចសុខដល់ក្រៃលែងដោយចំណែកមួយទៀងតាត់ពិតប្រកបមិនវល់ត្រឡប់ប្រែខ្លាយជាទុកវិញឡើយ
្រោះកំចាត់បងនៅឫសគល់នៃសេចក្តីទុកអស់ឥតមានសេះសល់បន្តិចបន្តួចយ៉ាងនេះជាដើមហៅថានិព្វានអសច្ចៈនេះហៅថានិព្វានអសច្ចៈដូចបានរៀបរាប់មកខាងដើមអញ្ចឹងថានិព្វាននេះជាធម៌ដែរដែលនាំឲ្យសត្វនឹងឯងបាននៅសេចក្តីសុខហៅថាអេកន្តៈបរមសុខនាំឲ្យសត្វទាំងឯងមិនមានការកើតការចាស់ការឈឺការស្លាប់ទៀតទេនាំសត្វនឹងឯងឲ្យដល់នៅកន្លែងមួយដែររួចចាកអំពីសក្តិទុកទាំងឡាយទាំងពួងដែលហៅថានិព្វានសច្ចៈណានឹងឯងដែលហៅថាសច្ចៈសច្ចៈទាំង6នេះគឺស្ថិតនៅក្នុងត្រៃកោធធម៌របស់យើងដែលទី1ហ្នឹងគឺសច្ចៈហ្នឹងឯងណាទី2ខន្តីសក្តិអត់ធន់ទុកជាចន្ទូលទី2សម្រាប់ត្រោស្ទួយសັດឲ្យមានមុខឈ្មោះទៅរកអរិយធម៌ខន្តីប្រែថាសក្តិអត់ជាគូនឹងតីតខាប្រែថាសក្តិធន់សັບទាំងពីរនេះមានន័យជាមួយគ្នាទើបរួមចូលគ្នាហៅថាអត់ធន់សក្តិអត់ធន់នេះលោកចែកចេញជា3យ៉ាងគឺអត់ធន់ចំពោះសក្តិទុកដែលជាហេតុដែលជាហេតុឲ្យកើតលោភៈអត់ធន់ចំពោះសក្តិទុកដែលជាហេតុឯកាតុសៈអត់ធន់ចំពោះសក្តិទុកដែលជាហេតុឯកាតមោហៈឯកាអត់ធន់ចំពោះសក្តិទុកដែលជាហេតុឯកាតលោភៈនោះបានខាងការអត់ទ្រាំនឹងចំណងផ្សេងផ្សេងដែលកើតឡើងក្នុងទ្វារទាំង6ពាក្យថាអត់ទ្រាំគឺមិនប្រព្រឹត្តទុច្ចរិតតាមចំណងឬតាមសក្តិស្រេចឃ្លានរបស់យើងហ្នឹងយើងទុបយើងឃាយើងខាំងនៅចំណងនៃការស្រេកឃ្លាននៃការចង់បានរបស់យើងអានឹងក៏ហៅថាសក្តិអត់ធន់មួយដែរព្រោះតែសត្វលោកនឹងមិនចេះអត់ទ្រាំនឹងចំណងឬសក្តិស្រេកឃ្លានបានពួកឯសត្វលោកនេះកើតលោភៈនាំឲ្យសត្វលោកនេះប្រព្រឹត្តធ្វើនៅអំពើអាក្រក់ផ្សេងផ្សេងណាធ្វើឲ្យសត្វលោកនឹងហ៊ានណាប្រព្រឹត្តធ្វើនៅអកុសលធម៌ទាំងឡាយទាំងពួងដូចជាហ៊ានទៅលួចទៅឆក់ទ្រព្យសម្បត្តិគេងប្រវាញ់ទ្រព្យសម្បត្តិអ្នកដតីដោយសារអីបានជានាំឲ្យសត្វលោកនឹងទៅប្រព្រឹត្តនៅអំពើបែបនឹងបានដោយសារតែចំណងដោយសារតែមិនមានសក្តិអត់ធន់ណានៅក្នុងខ្លួនហើយបើកាលណាសត្វប្រព្រឹត្តនៅអកុសលធម៌ទាំងនោះហើយសក្តិទុកសក្តិលំបាកតែជាផលរបស់ទុច្ចរិតធម៌នោះនឹងឲ្យផលត្រូវជាប់គុកជាប់ច្រវាក់អីជាដើមត្រូវគេវាយត្រូវគេដំអីជាដើមត្រូវគេស្អប់ត្រូវគេជេរត្រូវគេប្រមាថនេះជាផលដែលមិនមានសក្តិអត់ធន់ដែលនាំឲ្យកើតជាលោភៈឯការអត់ធន់តែជាហេតុឲ្យកើតទោសៈបានខាងសក្តិអត់ធន់នឹងពាក្យបរិបវេតដែលបកគលដតីស្ដីថារិះគន់ណាថ្មេះតេះឌៀលឬអត់ធន់នឹងបកគលអំពើដែលបកគលដតីបៀតបៀនជាហេតុឲ្យកើតទោសៈធម្មតាមនុស្សដែលកើតមកក្នុងលោកកសិណវិសយើងនេះមិនដែលឋានៈណាម្នាក់ដែលល្អដែលមិនធ្លាប់ទទួលការស្ដីបន្ទោសដែលមិនមានអ្នករិះគន់ដែលមិនមានអ្នកតេះដៀលទេសូម្បីតែព្រះអាទិត្យប្រច័ន្ទទឹកដីមិនដែលធ្វើអីដល់គេសោះនៅតែមានគេតេះនៅតែមានគេដៀលនៅតែមានគេជេរនៅតែមានគេមិនពេញចិត្តហើយចង់តម្រុំតែមនុស្សយើងណាធ្វើអ្វីមិនបានគិតបន្តិចខុសធ្វើអ្វីមិនបានពិចារណាបន្តិចទៅមិនត្រូវរឿងអីដែលថាគេមិនជេររឿងអីដែលថាគេមិនពេញចិត្តព្រោះអីមនុស្សពោពេញទៅដោយមោហៈអវិជ្ជាការនិន្ទាការច្នៃការឈ្នាននេះជាអកុសលធម៌ដ៏ច្រើននោះរឿងអីដែលថាយើងធ្វើទៅមិនមានការរិះគន់មិនមានការតេះដៀលមិនមានការមើលងាយក៏ប៉ុន្តែទន្ទឹមនឹងនោះលោកឲ្យយើងអត់ធន់ចំពោះការតេះដៀលការមើលងាយការប្រមាថទាំងអស់នោះប៉ះសិនបាទយើងអត់ធន់យើងអត់ទ្រាំចំពោះការមើលងាយការប្រមាថនៅពាក្យសម្ដីដែលគេមើលងាយដែលគេតេះដៀលយើងបានលោកហៅថាជាធម៌មួយដល់8ជាធម៌មួយដល់ប្រសើរក្រៃលែងជាធម៌មួយដល់កម្រដែលបុគ្គលដល់ច្រើនកម្រអាចនឹងធ្វើបាន
ព្រោះមនុស្សយើងជាធម្មតាប្រសិនបាទគេនិយាយល្អយើងតែងតែរីករាយសាទរចំពោះពាក្យសម្ដីដែលគេនិយាយសាទរមកលើយើងមិនចង់ឲ្យគេនិយាយតេះដៀលមិនចង់ឲ្យគេនិយាយអាក្រក់ចង់ឲ្យគេនិយាយព្រោះជាធម្មជាតិរបស់មនុស្សហើយប្រសិនមកគេនិយាយអាក្រក់គេជេរគេប្រមាថគេមើលងាយអីហ្នឹងទោសៈនឹងអីកើតឡើងភ្លាមស្រួលមិនស្រួលឈានរហូតទៅដល់ប្រាំអំពើហិង្សាឈានរហូតទៅដល់មានការកាប់ការសម្លាប់ការឈ្លោះគ្នាជាដើមអញ្ចឹងហើយបានជាលោកឲ្យយើងអត់ធន់ចំពោះការមើលងាយអ្វីទាំងអស់ហ្នឹងព្រោះប្រសិនមកយើងមិនបានអត់ធន់ទេប្រសិនបើទោសៈនឹងឯងវាផ្ទុះឡើងមកវាមានតែនាំឲ្យកើតសេចក្តីវិនាសនាំឲ្យកើតសេចក្តីវិនាសដល់ខ្លួនដោយសារតែការមិនចេះខំក្រងមិនចេះអត់ធន់នៅទោសៈរបស់ខ្លួននឹងឯងមួយទៀតឯការអត់ធន់ចំពោះសេចក្តីទុកដែលជាហេតុឲ្យកើតមោហៈនោះបានខាងសេចក្តីអត់ធន់នឹងទុកវេទនាផ្សេងៗដែលកើតក្នុងកាយនិងចិត្តមិនលុះក្នុងអំណាចនៅទុកកវេទនីដោយប្រព្រឹត្តទុច្ចរិតមិនប្រព្រឹត្តទៅឲ្យប្រព្រឹត្តទុច្ចរិតឡើយសំបីការអត់ទ្រាំនឹងសក្តិទុកវេទនីក្នុងវេលាឈឺស្កាត់នោះសោតគឺជាហេតុជួយឧបត្ថម្ភឲ្យមានសតិសម្បជញ្ញៈគឺសក្តិរលឹកសក្តិភញាក់និងសក្តិដឹងខ្លួនដែលជាគុណវិសេសគួរឲ្យមានគ្រប់ការទាំងពួងពំនោះសោតក្នុងវេលាភិយតិដែលជាហេតុឲ្យដល់មរណៈក៏ត្រូវមានសក្តិមានខន្តីយ៉ាងមាំមួនខានប្រមាណឡើយឧបាយដែរនឹងឲ្យកើតខន្តីក្នុងវេលានេះគឺត្រូវគិតឲ្យឃើញតាមសក្តិពិតថាព្យាធិនិងមរណៈនេះជាទុក្ខដែលសត្វទាំងឡាយត្រូវតែជួបប្រទះរាល់រូបកិច្ចនៅរួចឡើយក្នុងអភិនហៈបច្ចវេកណៈដែលព្រះអរហន្តសម្មាសម្ពុទ្ធទ្រង់ប្រដៅឲ្យនឹករំលឹកជារឿយៗថាព្យាធិធម្មោមហិព្យាធិអនតីតោហើយយើងពិចារណាថាព្យាធិថារោគទាំងឡាយទាំងពួងនេះជាធម៌ធម្មតារបស់សត្វលោកអាត្មាអញមានជំងឺតម្កាត់អ្នកដតីក៏គេមានជំងឺតម្កាត់ដូចតែគ្នាដែរហើយយើងពិចារណាក៏មិនកើតសក្តិវង្វេងជាធម្មតាមនុស្សយើងនៅពេលដែរទៀបនឹងស្លាប់ឬមួយក៏មានជំងឺតម្កាត់គឺតែងតែមាននិមិត្តកម្មនិមិត្តទាំងឡាយទាំងពួងចូលមកធ្វើឲ្យចិត្តផនយើងហ្នឹងរវល់រវាយពងវែងគិតទៅខាងអំពើអាក្រក់ទាំងឡាយទាំងពួងឬមួយក៏ជាប់ជំពាក់ទៅនឹងរបស់របរផ្សេងផ្សេងដែលជាហេតុនាំឲ្យជីវិតអាចិតហ្នឹងជាប់ជំពាក់ទៅនឹងរបស់ហ្នឹងនៅពេលដែរខ្យល់អាសាសៈបាសាសៈរបស់យើងវាអស់ចេញអំពីរូបរាងកាយទៅចិត្តបដិសន្ធិវិញ្ញាណផនយើងទៅកើតនៅកំណើតមួយពុំសំគូដោយសារតែជីវិតអាចិតផនយើងនោះវាជាប់ចំពាក់ទៅនឹងអកុសលធម៌នៅពេលដែរទៀបនឹងស្លាប់នៅពេលដែរទៀបនឹងអស់នឹងហើមអញ្ចឹងហើយបានជាលោកឲ្យយើងអត់ធន់ឲ្យយើងពិចារណាឲ្យយើងសង្កត់សង្កិនឲ្យយើងមានសតិសម្បជញ្ញៈសក្តីរលឹកសក្តីដឹងជាប់ជានិច្ចសំបីតែពេលទៀបរៀបនឹងស្លាប់ក៏ដោយឲ្យយើងនឹងពិចារណាឲ្យយើងនឹងត្រិះរិះថាអជីវិតរបស់សត្វលោកម្នាក់គង់តែនឹងស្លាប់មានជំងឺរំកាត់មានសក្តិទុកវេទនាទាំងឡាយទាំងពួងនឹងជាធម្មតាទេអញក៏ដូចគេគេក៏ដូចអញគេក៏ឈឺអញក៏ឈឺគេក៏ស្លាប់អញក៏ស្លាប់ដូចតែគ្នាដល់យើងពិចារណាអញ្ចឹងសក្តិណាមោហៈការវង្វេងទៀតរៀបនឹងស្លាប់នឹងគឺมันអាចជាប់ចម្ពាក់នៅក្នុងជីវ័នអាចិតផនយើងបានទេអញ្ចឹងជីវ័នអាចិតផនយើងវាពោពេញទៅដោយកុសលធម៌កាលណាបើពោពេញទៅដោយកុសលធម៌កាលណាបើយើងត្រិះរិះពិចារណាមានសតិសម្បជញ្ញៈនៅពេលរៀបទៀបនឹងស្លាប់នោះវាធ្វើឲ្យចក្រវ័នអាចិតផនយើងផ្ដោតទៅលើកុសលកម្មកុសលធម៌នាំឲ្យចិត្តបដិសន្ធិនៅវិញ្ញាណផនយើងទៅកើតនឹងកំណើតពុសំគូទៅកើតនឹងកំណើតមួយដ៏ល្អមានមនុស្សទេវតាជាដើមនេះជាធម៌មួយសម្រាប់ឲ្យសត្វលោកនឹងបដិបត្តិទៀបនឹងស្លាប់ហេតុខន្តីធរខន្តីសក្តិអត់ធន់មានការអត់ធន់ចំពោះសក្តិស្រេកឃ្លានសក្តិទុកវេទនាទាំងឡាយទាំងពួងអត់ធន់ចំពោះការមើលងាយការតេះដៀលណាការជេរបតិចទាំងឡាយទាំងពួងណារហូតដល់អត់ធន់ចំពោះសក្តិស្លាប់អត់ធន់ចំពោះ
ជំងឺតម្កាត់ទាំងឡាយទាំងពួងដែលជាហេតុនាំឲ្យចិត្តផងយើងហ្នឹងកើតមោហៈអញ្ចឹងហើយបានជាលោកឲ្យយើងមាននៅខន្តីធម៌ទី3កតញ្ញូសក្តីដឹងគុណទុកជាចន្ទុលគម្រប់3សម្រាប់ទុលត្រលើកសັດឲ្យដល់នៅអនាតរភាពដ៏ល្អកតញ្ញូតាធម៌ជាគូនឹងកតវេទីតាធម៌គឺបើដឹងថាបុគ្គលណាមួយមានឧបការៈគុណដល់ខ្លួនហើយត្រូវធ្វើគុណតបបុគ្គលនោះវិញបើគ្រាន់តែដឹងប៉ុណ្ណោះក៏មិនអាចញ៉ាំងប្រយោជន៍ឲ្យសម្រេចបានដូចជាដឹងថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃមានគុណជាអនន្តចំពោះសត្វទាំងអស់ក្នុងត្រៃភពសត្វទាំងនោះគួរតែតាំងចិត្តឲ្យស្មោះចំពោះព្រះពុទ្ធចំពោះព្រះធម៌ចំពោះព្រះសង្ឃយកជាទីពឹងជាទីរលឹកស្មារតីជីវិតខិតខំប្រតិបត្តិតាមអាវាទរបស់ព្រះពុទ្ធជាម្ចាស់ពុំប្រព្រឹត្តកន្លងដូច្នេះជាដើមហើយថាមានកតញ្ញូកតវិទីតាធម៌ចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រមទាំងដឹងគុណចំពោះបុព្វការីជនទាំងឡាយមានមាតាបិតាជាដើមគឺត្រូវថែរក្សាដោយស្ម័គ្រស្មោះទាំងខ្លួនសោតក៏ខំប្រព្រឹត្តឲ្យល្អកុំឲ្យលោកព្រួយចិត្តដោយសារខ្លួនបើលោកមិនទាន់មានសទ្ធាសិលនិងសីលៈចាគៈបញ្ញាគប្បីដែលឲ្យមានឡើងម្យ៉ាងទៀតធម៌កតញ្ញូកតវិទីនេះជាធម៌មួយដល់ប្រសាក្រៃលែងបសិនបាបកុលណាម្នាក់មាននៅធរកតញ្ញូនេះចំពោះបពការីជនចំពោះអ្នកដែលមាននៅកណោបការគុណមកលើខ្លួនយើងដឹងហើយយើងធ្វើតបចំពោះបកុលនោះជារឿយរឿយលោកហៅថាបកុលនោះជាបកុលមួយដែលមានរៈស្មីទៅណាទៅណានឹងមិនចេះសយុទ្ធមានគេស្រឡាញ់រាប់អានទេវតាគេតាមថែរសាគេតាមបីបាច់ហើយកតញ្ញូនឹងកតញ្ញូយ៉ាងម៉េចដូចបានរៀបរាប់មកខាងដើមយើងជាអ្នកកាន់ពុទ្ធសាសនាគោរពពុទ្ធគោរពពធគោរពព្រះសង្ឃដឹងថាអូពុទ្ធមានគុណអូពធមានគុណអូព្រះសង្ឃមានគុណអញ្ចឹងតែយើងគួរតបយ៉ាងម៉េចខិតខំគោរពបដិបត្តិចំពោះពុទ្ធចំពោះព្រះធម៌ចំពោះព្រះសង្ឃបដិបត្តិដោយការប្រព្រឹត្តធ្វើនៅអំពើល្អទាំងឡាយទាំងពួងដែលជាមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធឲ្យវាចាកការប្រព្រឹត្តធ្វើនៅអំពើអាក្រក់នៅក្នុងដែលហៅថាសពបបសអករណង្ការវាចាកប្រព្រឹត្តធ្វើអំពើអាក្រក់ផ្សេងផ្សេងហ្នឹងលោកឲ្យយើងធ្វើនៅអំពើល្អទាំងឡាយទាំងពួងកុសលសោបសម្បទាបសិនបើយើងបដិបត្តិតធម៌តបប៉ុណ្ណឹងគោរពតាមមាគារបស់ព្រះសម្មាសម្ពុទ្ធណាគោរពតាមធម៌ដែលមានទាំង 84,000 បឋមខណ្ឌបត្រៃ3ដក110ក្បាលតបប៉ុណ្ណឹងមានចិត្តស្មោះស្ម័គ្រគោរពបដិបត្តិដោយស្មោះត្រង់ចំពោះពុទ្ធព្រះធម៌ព្រះសង្ឃតបប៉ុណ្ណឹងហ្នឹងឯងហៅថាកតញ្ញូកតវេទីដឹងហើយតបចំពោះពុទ្ធចំពោះព្រះធម៌ចំពោះព្រះសង្ឃចំពោះមាតាបិតាក៏ដូចគ្នាដែរយើងនឹកឃើញនឹកគុណឧបការៈគុណពលលោកតែលោកបានចិញ្ចឹមបានបីបាច់ថែរក្សាយើងចាប់តាំងតែពីយើងនៅតូចរហូតមកដល់ធំយើងនឹកឃើញនៃសក្តិទុកសក្តិលំបាកផងយើងមកផាត់ផងលោកដែរលោកបានឆ្លងកាត់ខិតខំចិញ្ចឹមបីបាច់ថែរក្សាប្រព្រឹត្តធ្វើអំពើអកុសលផ្សេងផ្សេងក៏ដោយសារតែយើងនៅពេលដែលយើងធំដឹងក្តីនៅពេលដែលយើងការគោរពដឹងគុណចំពោះមាតាបិតាក៏ដូចនោះដែរការដឹងគុណចំពោះមាតាបិតាក៏ដូចនោះដែរយើងត្រូវតែនឹកឃើញនូវឧបការៈគុណពលលោកដែលលោកបានធ្វើមកលើយើងដែលលោកបានខំចិញ្ចឹមបីបាច់ថែរក្សាមកលើយើងមាតាបិតាទម្រាំទៅចិញ្ចឹមបុត្រាបុត្រីកូនចៅប្រុសស្រីទាំងអស់រស់រៀនមានជីវិតធំធាត់មានចំណេះដឹងខ្ពង់ខ្ពស់មានគូមានសកលអនាគតគុំតើលោកលះបងច្រើនណាស់ប្រព្រឹត្តធ្វើអំពើអាក្រក់ផ្សេងផ្សេងកើតទៅជាអកុសលធម៌ក៏រសារតកូនចៅប្រុសស្រីដែរយើងនឹកឃើញនឹកគុណបការគុណផងលោកត្រង់ហ្នឹងទើបយើងធ្វើហៅថាកតវីទីកតវេទីតាធម៌ប៉ិនសិនបើយើងមិនទាន់ដឹងទេមិនមានកតញ្ញូទេកតវេទីតាធម៌ក៏អត់កើតឡើងដែរអញ្ចឹងហើយបានជាលោកថាធម៌កតញ្ញូនេះជាគូនឹងកតវេទីតាធម៌ប៉ិនសិនបើបកគលត្រឹមម្ដងអត់ធ្វើតបក៏ត្រឹមតែម្ដងនឹងអត់ការជាប្រយោជន៍អីទេប៉ះសិនបើយើងដឹងហើយ
dương thua tóp nô ai đã lúc hai tháng chiếc bậc cô ở bà xa cài lệ đăng hai thua tóp đăng hai thua tóp đôi bà ràn dương tay chân dây thà đăng bà miên tạ đoan ọt phái có cạp vì mình cao đại chẳng to tạ miên phái miên tạ đoan miên tạ phái tiếp dương cạp bàn cả đăng con có đôi chân nó đại và trong tạ mặt đăng tí đăng tạc nông chất nhân đức đăng là ô miên đa bây đa anh miên con ọt bàn tư tọp con lộp ọt bàn tư chỉnh trăm mấy mạch tha ra xa lộp bê lúc chá chỉ ria tư ọt bàn tử mưu tha ra xa lộp nơi bê đại lộp miên chùm ngư miên đồng cạp xinh xinh còn ta mà đăng chăng tử cả tạ vi ti ta thua vi ọt cạn lãng chẳng có mình bà xa đại chẳng trai cô thua miên sạch chạy khăn tây cả tử nhu đại bán bộ xài một bộ phần nế sẵn khâm tha nhiệt nhung bột bò ra xa tầng ốc សូមពុទ្ធបរិស័ទទាំងឡាយរងចាំតាមដានព្រះសម្ដាប់និងស្ដាប់នៅនីតិធម្មសាកាឆានេះភាគទី2ដែលនឹងផ្សាយប្រកាសជូននាពេលខាងមុខជាបន្តទៀត ក្នុងឱកាសនៃពិធីរាប់បាតបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2565 នាពេលខាងមុខនេះសូមពុទ្ធបរិស័ទជួបរួមជាតិញាតិព្រះធម៌មេត្តាចូលរួមចូលកសាងមហាកុដិនិងសាលាបាលីដែលកំពុងដំណើរការសាងសង់ នឹងបញ្ចប់នៅជាន់ទី3សពថ្ងៃនេះរីឯសម្ភារៈដែលត្រូវខ្វះខាតនោះរួមមានកំពូលត្រៃសូបានយកមកដាក់ជាសមាគមគ្នា100នាក់ក្នុងនោះម្នាក់ត្រូវចូលបច្ច័យចំនួន150ដុល្លារហោជាងមហាកុដនេះនៅសល់ទិសខាងត្បូង1ហោជាងនេះ1 ថ្លៃ1,000,000 ដុល្លារដោយឡែកការចូលកសាងព្រះពុទ្ធបដិមាព្រះអង្គទ្រង់សឹងបណ្ដោយ18ម៉ែត្រសាងពីថ្មភក់ឯណេះវិញចូលជាសមាគមគ្នា200នាក់ក្នុងម្នាក់ម្នាក់ចូល600ដុល្លារនោះបច្ចុប្បន្ននៅខ្វះចំនួន25ឈ្មោះទៀតការចូលជាសមាគមគ្នា400នាក់ម្នាក់ម្នាក់ត្រូវចូលបច្ច័យ600សែនរៀលឬស្មើនឹង $150 នៅខ្វះចំនួន300ឈ្មោះទៀតរាល់សំណងទាំងពីរខាងលើប្រសិនបើញាតិព្រះធម៍ពុំមានលទ្ធភាពនិងធនធានទេនោះគណៈកម្មការសាងសង់នឹងបើកទូលាយប្រគេនជូនឲ្យពុទ្ធបរិស័ទអាចចូលរួមតាមសទ្ធាធនធានពុំមានកំណត់ឡើយទំនាក់ទំនងចូលបច្ច័យកសាងឬសាកសួរព័ត៌មានពិស្ដា មកខ្ញុំព្រះករុណាអាត្មាភាពតាមរយៈខ្សែទូរស័ព្ទលេខ 012 660 និង 550 ឬ 015 660 និង 550 ខ្ញុំព្រះករុណាអាត្មាភាពរីករាយរងចាំទទួលស្វាគមន៍មហាពុទ្ធបរិស័ទគ្រប់ពេលវេលាសូមអរព្រះគុណ និងសូមអរគុណ សាធុ ពុទ្ធបរិស័ទទាំងឡាយ ជាទីសក្ការៈ និងជាទីរាប់អាន ដ៏ពង្គួរ ប្រមាណជា 1 ម៉ោងមុននេះ ពុទ្ធបរិស័ទទាំងឡាយ ទើបតែបានតាមដាន ព្រះសម្បត្តិស្រាប់និងសិក្សា ជាមួយនឹងកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាផ្សាយចេញពីវត្តព្រះធូបសសរ108ដល់កម្មវិធីរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនោះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពសូមលោកអង្គតាយក្រាបថ្វាយបង្គំនិងចម្រើនពរលាព្រះជាពិសោធន៍តន្ត្រីយារំនៃពុទ្ធបរិស័ទជាអ្នកស្ដាប់ ដោយសេចក្តីអាឡោះអាល័យត្រឹមប៉ុណ្ណេះសិនចុះនេះទីយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងតទៅមុននឹងបញ្ចប់នេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពសូមលើកនូវមហាកុសលនៃព្រះធម្មរតនៈនេះថ្វាយប្រគេននិងជូន ចំពោះមហាពុទ្ធបរិស័ទខ្មែរខេមរៈជាតិញាតិព្រះធម៌
ៅទូទាំងព្រះរាជាណាចក្រក៏ដូចជានៅលើសកលលោកទាំងមូលសូមបានទ្រង់ព្រះប្រកបនិងប្រកបដោយនៅព្រះពុទ្ធពរទាំងឡាយ4ប្រការនិងសម្បត្តិទាំង3គឺបញ្ញាសម្បត្តិវិជ្ជាសម្បត្តិនិងលទ្ធិសម្បត្តិគ្រប់គ្រប់ព្រះអង្គនិងគ្រប់គ្រប់គ្នាកំបីគ្លៀងគ្លៀតឡើយខណៈពេលនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពនៅវណ្ណីប្រធាននៃកម្មវិធីផ្សាយសម្ដីព្រះពុទ្ធសាសនាសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនា